ខុសចិត្តតិចតួចតែយ៉ាងណាក៏ខំព្យាយាមកែតម្រូវឲ្យស្របសម្របឲ្យស្រួលសម្រួលឲ្យល្អគ្រប់បាទពេលវេលារបស់កីឡាស៊ីបេសបាទទស្សនៈការប្រកួតគូម៉ារ៉ាតុងទី2ទឹកទី1គុណខ្មែរជាមួយគុណថៃគុណខ្មែរយើងគឺរឿងសរុបគុណថៃបាទលៀមភិតពេលេបូរីរ៉ាលោកញ៉ាកដាបញ្ជាការប្រកួតគឺលោកជីរិទ្ធស្ដាំរបស់លៀមភិតសរុបចំហឆ្វេងលៀមភិតចំហស្ដាំអាវុធនៅទាំងពីរធ្ងន់គ្រោះថ្នាក់ដូចគ្នាអ្នកណាចូលឆ្លងអ្នកណាចូលក្បាលអ្នកណាគឺអាចគ្រោះថ្នាក់កើតឡើងភ្លាមភ្លាមជើងក្រោមរបស់សរុបល្អមែនតែនបាទឃើញថាមួយនេះគឺអាចបាទទទួលបានប្រយោជន៍ខ្លះតែមួយដៃនេះល្អមែនតែនប៉ងផ្កាត់មុខតែម្ដងលោកញ៉ាកដាក៏មិនចេះរាប់បាទចោះរាប់អីដៃទៅរាប់រឿងសរុបចំហទៅបាទទស្សនាវិទ្យយឺតនេះមកឆោតទៅលើកបាំងបាំងទៅមិនជាប់ពេញមួយដៃស្ដាំល្អមែនតែនបាទបេះធ្គៀមបាំងកន្លែងគ្រោះថ្នាក់នេះបញ្ឆោតចូលមួយហើយបោះចំហៀនចូលតាមចង្វាក់ពុកមួយដៃស្ដាំនេះអស់មែនបាទចូលរួមសោកស្ដាយសម្រាប់រឿងសរុបហើយក៏ចូលរួមសោកស្ដាយសម្រាប់មឿនសុខហុចដែរបាទអ្វីអាចត្រីជនជាទីមេត្រីការប្រកួតជំរុះជុំទី2ប្រើពេលត្រឹមតែ1ទឹក1នាទីតែប៉ុណ្ណោះតាមរយៈការផ្ដួលគូប្រកួតរបស់ខ្លួនដោយកណ្ដាប់ដៃនៅក្នុងទឹកទី1ឲ្យសន្លប់ជ័យជំនះបានទៅលើកីឡាករបង្គោលខៀវលៀមផេតផេលេបូរីរ៉ាំ